ចឹងលោកដែលចូលក្នុងព្រៃភ្នំដាច់ខាតត្រូវតែផ្សាយនៅមេត្តាករុណាហ៎ហើយរួមអានជាមួយពួកទេវតាហើយបើចូលព្រៃភ្នំដោយខ្លួនឯងទៀងកែណរៃមិនមែននៅស្រុកខ្មែរទេមកតាមស្ដាប់ទៅព្រោះកែកែណរៃចានៅក្នុងគុណមាននៅប្រទេសឥណ្ឌានោះទេអញ្ចឹងមកលោកទៅហើយលោកទៅដល់រិទ្ធហើយណាទៅរិទ្ធទៅក្នុងគុណមានព្រោះលោកអពុអីសៃសក់សអីអងធ្វើដៃចេះបងធ្វើដៃចេះបងបានឃើញហ៎លោកមានសមត្ថភាព8ហើយរឿងនឹងទៅកំពុងទីហើយដូចគោជន់ហ្នឹងមុនគោជន់ហ្នឹងគោនិមិត្តនេះអាគោជន់ពីណាគេមានគោមានទីនេះគោមានទីមានចឹងជន់បាក់ជើងអមិត្តខ្លៅណាអលោកចាំនេះលោកហាងាឡាំងចានជួយពាក្យវិជ្ជាធរហើយលោកដើរទៅភ្នំលោកបួសផងជួងកែលោកសឹកវិញលោកសឹកវិញសិសអបិសរគេទេមកពីនេះអ្នកស្គាល់នៅថៃហើយថាឃើញលោកអញ្ចឹង125ឆ្នាំអញ្ចឹងទេខាងបាត់បដលខ្លាចមនុស្សឲ្យឈូសរហ្នឹងបាទនេះលោកចង់វាយគ្នាលកាមកហ្នឹងព្រឹងគាត់លក្ខាលោកថាជាថាគាត់និយាយតែអាមើលឃើញអាជាឡានទៅណាណីហ្នឹងអាមើលមិនឃើញបាញ់និយាយអ្នកនេះអត់មកឆែកមើលអាថាប្លុកចោលគណាឃើញខែអស់ NDP ពួកសាសសុជាអីហ្នឹងអាចពួកអសរៈបិសាយហ្នឹងមានយើងអញ្ចឹងធ្វើឈួនអញ្ចឹងឧទាហរណ៍ភ្លៀងអញ្ចឹងយើងចាំបានមេត្តាចិត្តដើម្បីការពារពួកមេត្តាចិត្តហ្នឹងការពារអសរៈបិសាយដែលកាយកាយហ្នឹងវាយយើងដែលធ្វើសមាធិនេះអញ្ចឹងកាលណាយើងចាំបានមេត្តាចិត្តទៅវាអត់ឃើញកើតទេគឺថាលោកអាយុ28ហើយចុះ28ណាស្មើក៏មើលនោះអាយុមិនមែនទីក្រោមក៏មកអីទេមែនតែមាន200ឡើងទៅមានត្រឹម200គត់ទេ200គត់ផងដែរលោកគណាចាស់ណាស់ឥឡូវចុះបងប្អូនលោកនៅសប្តាហ៍ថ្ងៃតាខ្ញុំប្រុសខ្ញុំស្រីនៅសប្តាហ៍ឆ្លាប់3ដងហើយបើ3ដងក្នុងម្ដងមនុស្សអាយុ7គត់នឹងវាយត្រឹម7គត់ចុះអានឹងគុណគុណ3នឹង221រិះគុណព្រះអង្គច័ន្ទមនីថាការបក់ផ្លិតជូនញាតញោមនឹងជាការខុសវិន័យសង្ឃតើព្រះអង្គយល់យ៉ាងណាបានអត់ទៅប្រូចអត់ប្រូចអាស្មាជាមើលចុះនេះបើមានសាស្ត្រអីមកតើមើលកូនខ្លាវាខ្លាចខ្លាណាណាអញ្ចឹងក្នុងកលែងអាខ្លានោះវាមិនទាន់មានប្រកង់ទេវាងៀងទៅងៀងល្អដល់ងើយបែរទៅងៀងសពតាវាជាប់ខ្លាខ្លាហ្វោលខ្លាប្រព័ន្ធធំពេត្រូវាដេកបងសិនឡើយទៅណាសិនហោះទៅក្នុងគុណមិត្តគេអត់នៅនេះព្រោះគាត់មករត់ទៅជុំទឹកមុខវាងឲ្យវាផុលឡើងផុល3ក្ដុំផុល3ក្ដុំផុលផុលផុលវាហោះឡើងលើកពស់40ម៉ែត្រហើយវាតំណាក់អង្វិញតំណាក់អង្វិញដូចអ្នកអញ្ចឹងហើយសោពួកអ្នកអ្នកកសែតពួកអាគូទៅទេឆ្លាក់មាននៅបងដល់កាលពីចាប់ហើយពួកនេះថាជុំអាគូថែធ្វើផងមកជ្រះស្លាមួយលោកប្រមមមានលោកសកខ្មែរយើងណែល្បីល្បីទេស្នាទេស្នាណាតែមិនដូចគូចាំនេះប្រកាន់ទៅនឹងសកខ្មែរយើងនេះវិធោដែលថាជាបណ្ឌិតហ្នឹងតែបណ្ឌិតនោះបើតាមពុទ្ធដីកាជាបើអានប្រតិបត្តិធម៌ផ្ការហ្នឹងពុទ្ធសម្ដែងថាមនុស្សក្នុងឡាយវិធោដែលជាអ្នកចិត្តដឹងមិនគប់បីប្រៀបការអ្វីទីទូក្នុងលោកអញ្ចឹងគូចាំនេះលោកអត់មានប្រៀបការនេះហើយអ្នកដែលបណ្ឌិតខ្លះដែលជាដោយអាត្មាដែរថាកុំឲ្យជឿទេវតាកុំឲ្យជឿស្អីម្យ៉ាងគាត់ប្រាប់ថាអាត្មាគឺមានគុណស្បាល់មិនឡើយអ្វីៗវាសុទ្ធតែសភាវៈពិតដូចជាកុំឲ្យក្រុងពេលីពោលថាអញ្ចឹងអានឹងលោកដែលទេសនាថាអញ្ចឹង
ប៉ុន្តែអាមរៃបដកទៅវាអត់មើលឃើញអញ្ចឹងផងដូចជារឿងស្ដេចលីជីវីអញ្ចឹងដែលកសាងអើយវាំងណាអានោះក៏ព្រះអង្គព្រះនោះនេះមានទេវតានោះចុះពីឋានលើជួយដើមើដីជីភូមិដើម្បីកសាងព្រមរាជវាំងថ្មីអញ្ចឹងធ្វើពិធីក្រុងពេលីអញ្ចឹងរឿងបងសួងបងសងណាព្រះអង្គមានហាមគាត់ផងឡើយតាមមកកណាស្រីគុំព្រះអង្គព្រះអង្គនិមន្តមកក្នុងកលែនព្រះអង្គនៅវត្តណាដែរព្រះអង្គចាំផ្សារនៅព្រះអង្គជុំព្រះអង្គជុំនិមន្តកណាទៅវត្តបក្រាលទៅបន់ឆ្លងឆ្លងផ្លូវបតំកណាកាលហើយវត្តវត្តស្អីនេះវត្តឈ្មោះជ្រួញមែនទៅកណាអត់សូវស្គាល់ឈ្មោះមិនដែរក្នុងកលែងគណាអីដល់លុកលុយពុញអាកលែងល្អាងពជាវគណាគណាខាងខ្លាអីហ្នឹងគណានិមន្តគណាដើរក្នុងកលែងនឹងច្រើនចុះពើងព្រះអង្គតាមអង្គមិនអត់ដែរបើថាស្រាត់អំរៃធ្លាប់ទៅថាអំរៃស្រាត់អំរៃហ្នឹងគណាគណាចុះព្រះអង្គនិមន្តមកប្រមាណអ្នកដែរបងប្រមាណអង្គដែរមក2អង្គប៉ុនលោកមកនៅពុនដុលឲ្យមកលោកអត់មានរុយមកណាចាំមកស្អែកហើយអើយមិញលោកទេមកមិញថាចង់មកធ្វើធូរជួបមួយគ្រូច័ន្ទនេះណាចង់ឲ្យលោកបកធូរឲ្យចង់ឲ្យព្រះអង្គបកស្រាយចងល់បកស្រាយសមាធិហ្នឹងណាគង់នៅវត្តពុទ្ធមណ្ឌលប្រហែលយកថាបកស្រាយទៅអត់ត្រូវចិត្តលោកតែចង់ជួបគ្រូច័ន្ទនេះហើយបើថាលើជាមកស្អែកមកព្រោះលោកស្អែកអាចអាយមកទីណាទៅក្រុមនោះចាំពេលនឹងសួរគណាចុះមិញព្រះអង្គចន្ទនីថាស្អែកនឹងមានធុរៈទៅសំដែងធូនៅណាណោះអត់បានមកទេបើសៅរ៍ថ្ងៃសៅរ៍អាទិត្យក្រោយបានមកចុះពេលយប់លោកអាចគង់នៅសមាធិហ្នឹងគណាអាចដឹងដែរយប់នឹងថាព្រះអង្គនិមន្តទៅឥឡូវឬក៏ព្រះអង្គនៅដល់យប់គណាអាចដឹងដែរចុះតប្រាប់លោកគេថាចាំស្អែកទៅជាហ្មងទៅវត្តលោកទៅអូទៅវត្តកំពង់ឆ្នាំងតែម្ដងទៅដល់ហ្មងសុំលោកនៅហ្មងអញ្ចឹងពីបាយុទៅបរិបត្តិធម៌ហ្នឹងហើយសំណុកសួរសួរសួរលោកចុះកាលព្រះអង្គនៅក្នុងកលែនបដិបត្តិដែរទេបរិបត្តិយូរយារមកហើយទាំងគូសំធឿននៅកណាកណាគាត់ចេះចង់ងប់គូផ្លែកផ្លែកកណាកែលោកផ្លែកអើយកាបងថ្ងៃនេះព្រះអង្គគង់នៅណាវិញគង់នៅនេះឬទៅវត្តណោះតែម្ដងឡប់ទៅជាជើងភ្នំអន្តរាជើងភ្នំនៅណាព្រះអង្គអត់ត្រង់គុណលុយអូកណាកណាអនុញ្ញាតព្រះអង្គមានបជនប្រមាណហើយព្រះអង្គប្រមាណវសាហើយអូបជនកណាកណាបជនជិត60ហ្នឹងអូ57កណាព្រះអង្គនៅតែរៀងមុំមុំមែនតើ57ចុះទីព្រំកលែនមកទៅបង្កើតអាសរមមួយនៅស្រុកសេសានភូមិស្ដៅខេត្តស្រមតៃក៏បំណងបង្កើតឬក៏ចាប់ផ្ដើមបង្កើតតិចហើយទៅបង្កើតហើយទៅកសាងហើយតូប
ដូនជីបាន11បានទៅខ្វះខាតលុយអញ្ចឹងលោកនៅនឹងជឿនហើយលបងរូតមកមករូតមកមកហូចហូចគេដល់ហ្នឹងណាណាអញ្ចឹងព្រះអង្គនិមន្តទៅជួយបង្ហើយកិច្ចការបង្ហើយឲ្យអាត្មាហ្នឹងប្រមូលអ្នកបដិបត្តិធួងទៅជួជុំគ្នាដល់ណាឯលោកពីដើមនៃរបស់បដិបត្តិគឺទៅដងមួយគ្នាទៅជួគ្នាបានបោរួមគ្នាឲ្យដូនជីអញ្ចឹងដែរព្រះអង្គនៅភ្នំកលែនប្រហែលឆ្នាំហើយព្រះអង្គមកទឹមសាទៅមកផ្សារណាគួរខែព្រោះកណាស្កលលោកលោកអីសីសក់កណ្ដាញ់គាត់ធ្លាប់នៅនឹងយូរតែលោកព្រះអង្គស្កលដែរអត់ខ្ញុំមកនៅភ្នំភ្នំសំពៅស្រីណាខ្លៃណាខ្លាអត់ស្គាល់គាត់កណាកណាចុះព្រះអង្គមានធុរៈទៅឥឡូវឬក៏មិនអីបងគឺក៏នៅបន្តនៅនេះតិចទៀតនៅនៅដោយមានឆ្នាំនោះទៀតចុះព្រះអង្គមើលទីធានកណាបន្ទាប់ពីបានស្ដាប់នៅពធទេសនាអំបញ្ញមិញព្រះអង្គយល់យ៉ាងណាដែរបងមកជ្រះស្លាមួយលោកប្រមមមានលោកស្រុកខ្មែរយើងណែល្បីល្បីទេសនាទេសនាណាតែមិនដូចគូចាំនេះប្រកាន់តែមានទេសនាគឺដូចជាអង្គរួមអង្គរួមទៀតកុំអោយប្រកបការអញ្ចឹងថាទៅនឹងស្រុកខ្មែរយើងនេះវិធោដែលថាជាបណ្ឌិតហ្នឹងតែបណ្ឌិតនោះបើតាមពុទ្ធដីកាជាបើអានបតីបដក្រមអានហ្នឹងពុទ្ធសាសនាថាមនុស្សក្នុងឡាយវិធោដែលជាអ្នកចិត្តហ្នឹងមិនគប់បីប្រកបការអ្វីទីទួក្នុងលោកអញ្ចឹងគូចាំនេះលោកអត់មានប្រកបការនេះហើយអ្នកដែលបណ្ឌិតខ្លះដែលជាដោយអាត្មាដែរថាកុំឲ្យជឿទេវតាកុំឲ្យជឿស្អីម្យ៉ាងគុណមានថាអាត្មាមានគុណស្បាល់មិនឡើយបើវាសត្វតាភិវពុទ្ធដូចជាកុំឲ្យក្រុងពេលីពុទ្ធាចឹងអានឹងលោកដែលទេសនាថាចឹងប៉ុន្តែអាប្រតិបដទៅវាអត់មើលឃើញចឹងផងដូចជារឿងស្ដេចលីជីវីចឹងដែលកសាងអើយវាំងណាអានឹងក៏ព្រះអង្គព្រះនេះមានទេវតានឹងចុះពិឋានលើជួយដើមមើលដីជីភូមិដើម្បីកសាងព្រមរាជវាំងថ្មីអញ្ចឹងធ្វើពិធីក្រុងពេលីអញ្ចឹងអញ្ចឹងរឿងបងសួងបងសរណាព្រះអង្គមានហាមគាត់ផងអញ្ចឹងហើយអាហ្នឹងជាមានមិឆាទេទេអញ្ចឹងលោកដែលចូលក្នុងបិភ្នំដៃខាតត្រូវតែផ្សាយនៅមេត្តាករណាហ៎ហើយរួមអានជាមួយពួកទេវតាហើយបើចូលបិភ្នំដូចខ្លួនគេអញ្ចឹងបើយើងមកអានពួកទេវតាទេរួមអានមួយពួកមនុស្សមិនបើអាថាសាសាល្បងមើលហើយចូលមកមើលទៅចង់អង្គុយធ្វើសមាធិអលែងឡាងមួយណាអង្គទៅយើងអង្គុយសាឆ្មានឹងវារកអាថ្មាបដាបាឈ្មោះសានោះវាទៅត្រូចហើយត្រូចអាថ្មាជាមើលចុះនេះបើមានសាអីមកទៅមើលកូនខ្លាវាខ្លាចខ្លាណាចាំក្នុងកលែនឹងខ្លាហ្នឹងវាមិនទាន់មានប្រកងទេវាប្រវាប៉ិនមេឆ្កែប៉ុន្តែក្រហមបើធ្វើអីវិញតើមើលវិញអូអានេះខ្លាបើដល់ទៅត្រូនត្រូនទៅវិញទៅណាអញ្ចឹងពេលភ្នំវារឿងចម្លែកច្រើនចម្លែកច្រើនបើយើងមិនរាប់អានពួកទេវតាទេវាអាចពួកអសរៈបិសាចហ្នឹងមានបៀនយើងអញ្ចឹងធ្វើស្គួនអញ្ចឹងវាទៀងគ្នាអញ្ចឹងយើងចម្លែកមេត្តាចិត្តដើម្បីការពារពួកមេត្តាចិត្តហ្នឹងកាពីអសរៈបិសាចដែលកាយកាយហ្នឹងវាយយើងដែលធ្វើសមាធិនេះណាអញ្ចឹងកាលណាយើងចម្លងមេត្តាចិត្តទៅវាអត់ធ្វើឲ្យកើតទេណាសូមវាអាសត្វសត្វលូនច្រើនពោះអោពោះស្អីកាហៅថាអោគៀវៗក្បាលរំភើបពោះត្បាល់អូយប្រងហ្នឹងប៉ិនមេដៃអោ
ពស់ច្រើនជួបពិបាកដល់អញ្ចឹងព្រះអង្គបដិបត្តិហ្នឹងមានទាំងសត្វពស់សត្វអីមកបៀតបៀនមានអត់មានបាទសួរយាយមួយក៏មកពីធូមាសួរថាមានជួបស្អីខ្លះផងដល់ដល់គ្នាក៏មកអ្នកដល់ធ្វើដំណងរួយដល់ដល់ដល់ហើយអាដំណវត្តប្រការអីហ្នឹងឯងកន្លែងណាហ្នឹងហ្នឹងហើយកន្លែងដែលមាននាងអូអញ្ចឹងលើថ្មភ្នំបែរហៅទួងៀងទួងៀងល្អដល់ងើយបែរទួងៀងសពតាវិជ្ជាខ្លាខ្លាផោខ្លាប្រគន់ធំពេត្រូវាដេកបងបោក្ដុងអញ្ចឹងហ្នឹងឯគាត់ហ្នឹងក៏ផ្លាក្រួយអង្គូទៅអូអញ្ចឹងទៅពេលនោះលែងមានសាក់ហ្នឹងក៏ណាសាក់ធំធំតែហេតុអីបានជាគាត់អត់អីខ្លានឹងផ្អើលអត់មានអត់មានខ្លាដេកតំណាក់ដេកទេដេកពេលថ្ងៃហ្នឹងដេកតែកន្លែងហោហោលុបលុបឈើហ្នឹងប៉ះព្រោះងៀងល្អហើយពួកគាត់ដល់បែរទៅងៀងហ្នឹងទៅងៀងល្អគេអើបែរបែរមកវាជាន់ខ្លាខ្លាអត់ចាប់ណាប៉ះគ្នាគាត់ច្រើនអញ្ចឹងអានោះក៏វាភ្ញាក់ហើយយើងហ្នឹងក៏ភ្ញាក់ដែរអង្គដួលអត់គូទៅអញ្ចឹងយើងអត់ធ្វើបាបគេគេអត់ធ្វើបាបយើងហ្នឹងណាគេអត់លឺសូស៊ីមនុស្សផងសាក់ខ្លាណាណាចូលព្រះអង្គបដិបត្តិនឹងមានតែជួបដោយព្រះអង្គច័ន្ទមណីដែលឃើញកិណររៃឃើញអីស្រីស្អាតនៅក្នុងព្រៃអីអត់អត់ទេលោកយើងកិណររៃមិនមែននៅស្រុកខ្មែរទេមកតាមស្ដាប់ទៅព្រោះនៅកែកិណររៃចានៅក្នុងគុណមាននៅប្រទេសឥណ្ឌានោះទេអញ្ចឹងមកលោកទៅហើយលោកទៅដល់រិទ្ធហើយទៅទៅក្នុងគុណមានព្រោះលោកអពុអីស្រីសក់សអីនៅខេត្តនេះខេត្តអីតកងមានលោកព្រះអង្គអាត្មាសួរព្រោះធម្មចារ្យគុំឌុងធ្លាប់នៅធ្វើសមាធិនៅអើយតកងមួយពួកអិស័យពួកអិស័យសសខ្មែរយើងអាត្មាសួរចុះពួកអិស័យនឹងឡើងទៅណាអិស័យហោះទៅក្នុងគុណមិត្តអត់គេអត់នៅនោះពួកគាត់មករត់ហើយហើយគាត់ចម្រើននៅពួកកសិនហើយប៉ុន្តែគាត់ចាចម្រើនអើយអើយពួកអោភិអាឡោកកសិនបាទគាត់មួយនោះមិនចេញឈ្មោះគាត់មួយនោះគាត់ធ្វើអាត្មានាំទៅហើយក្នុងកលែនហ្នឹងគាត់ហូបសាខ្លាំងតែគាត់ពីមុនមកគាត់មានរិទ្ធបឋមបងកាលស្វាយសេនុមកឆ្នាំ9192កណាជុំទឹកមុខវាំងឲ្យវាផុលឡើងផុល3ក្ដុំផុល3ក្ដុំផុលផុលវាហោះឡើងលើកពស់40ម៉ែត្រហើយវាតំណាក់អង្វែងតំណាក់អង្វែងដូចនេះអញ្ចឹងហើយសោពួកអ្នកអ្នកកសែតពួកពួកអាគូទូទេស្លឹកមាននៅបងដល់កាលពីចាស់ផងពួកនេះថាជុំអាគូថែធ្វើផងហើយមកដល់ហើយពួកស៊ីឈ្នួលថតក៏មានសบายគេថតរូបគេបតែទឹកពួកឡើងដូចនេះអញ្ចឹងក្លែអង្វែងខ្ចាយនឹងលក់ដៃតែអត់ដឹងទេហើយបើវាឆ្ងល់ឆ្ងល់អត់នឹកព្រោះអាខ្យល់អាទឹកភួងឡើងលើអញ្ចឹងវាតក៏បាត់របងគួយហើយជុំបើទូចាមវាបងសម្លាញ់ដាក់អីហ្នឹងក្បែរក្បែរហ្នឹងអត់ឃើញទឹកលក់អីផងអត់ឃើញទឹកគួយអត់មានខ្យល់ផងមិនក៏ភួងពួកហ្នឹងអត់ដឹងគាត់ប្រាប់ថាបងខ្ញុំជុកទឹកហ្នឹងឲ្យវាគួយឡើងលើខ្ញុំថាបើគួយជុកទឹកតែដល់ព្រួយទៀតបានបងដល់ព្រួយមកខ្ញុំជុកទៀតខ្ញុំជុកទឹកអាកន្លែងតលេអារេខ្សាត់អាមុខអាតលេ4មុខដល់កោះ2ប្រហែលកោះ2គីឡូម៉ែត្រមកធៀងឲ្យទៅល្អ
ាហ្នឹងផ្អើលសាគឺផ្អើលកាសអាកាសីនៅហ្នឹងកាពួកអ៊ុនតាហ្នឹងផ្អើលសាអោពួកអ្នកផ្សេងហ្នឹងជុំអានេះមើលទឹកទឹកឈូហូរចូលសមុទ្រទឹកហើយហើយទឹកសាបដល់ហូរទៅវាសមខាងវាធៀបខាងអានេះទឹកទលេបួនម៉ងឡើយរេសាខ្លាមខាងសមខាងចឹងគឺវាបាល់ទៀតបងអឺព្រះអង្គសាងភ្នួរប្រមាណវស្សាបងបាទគណៈតាំង2014មក2014មកឥឡូវវា10វស្សាឯង10ជិត10ព្រះអង្គបានបដិបត្តិធម៌នៅព្រៃផ្សេងផ្សេងទៀតអត់ក្រៅពីភ្នំកលែនបងដូចអមអត់ដែរដល់ដល់បោកវាដល់បោកវាតាមថ្ងៃពេលថ្ងៃចឹងគេណាទៅរៀមទៅអីចឹងទៅពងសោមតាំងកន្លែងវាតាំង2014មកគេណាគេណាមានចងល់មួយព្រះអង្គមានអ្នកដែលគេរិះគន់ព្រះអង្គច័ន្ទមនីថាការបក់ផ្លិតជូនញាតញោមហ្នឹងជាការខុសវិន័យសង្ឃតើព្រះអង្គយល់យ៉ាងណាដែរអត់អ្នកថាគាត់បានទៅមិនថាទេគេណាព្រមមើលរតនសោតរតនសោតនឹងព្រះបរិទ្ធនឹងឃើញព្រះអនន្តនេះព្រះអនន្តនឹងសោតរតនសោតយើងនេះពុទ្ធតានឹងអើយប្រសាមសម្ពុទ្ធបញ្ជាឲ្យព្រះអនន្តនឹងយកទឹកមកផ្ទិលមកផ្ទិលយកលបាយបាយអលោះនៅគោក្រុងវេសាលីនឹងដែលពួកអមនុស្សកាយកាយវាបៀតបៀនធ្វើអមនុស្សកាសន្ធរងឃើញមិនខោណាអត់ខោណាអ្នកថាខោនឹងហាងយានមានមិនគ្រប់ចងចងទេហើយតើមានខោសុំបែកងពេលនេះគ្មានខោដែរគេណាប៉ុន្តែមិនតតល់គ្នាចាលោកមកជួបគ្នាតតល់គ្នាមើលតើនៅពីណាថាខោថាខោនឹងទៀងណាទៀងទៀងតែតមកទៀងយំមកចឹងព្រះអង្គមានបំណងបួងមិនមែនជាអាណាបួងបួងអត់រៀនតែរៀនដូចគ្នាគេណាបងប្រោមើលគ្នាឈ្មោះល្បីអីគេចឹងព្រះអង្គមានបំណងថាទៅនេះគឺចង់ជួបព្រះអង្គច័ន្ទមនីដើម្បីបដិបត្តិធម៌មួយថ្ងៃទៅពីរថ្ងៃអញ្ចឹងទៅចង់សួរបញ្ហាអានកម្មាងខ្លះខ្លះព្រោះគឺច័ន្ទមនីមែនមិនធម្មតាហើយខ្លះថ្ងៃអាយុ28ច្រឡំធំហើយប៉ឹងកុំនិយាយមានទេជាស្រាប់ពីបនេះស្រាប់ពីសម័យសម្ដេចអង្គស្ដេចអង្គឌួងនោះអមតូនោះព្រះអង្គតូសម្ដេចសង្ឃសម័យនោះលោកឆ្លងណាបងបាទអឺມັນជឿថាលោកអាយុ28ឯងចុះ28ណាស់ស្មើក៏មើងនោះអាយុមិនមែនទីក្រោមក្រោម100ទេមែនតែមាន200ឡើងទៅមានត្រឹម200គត់ទេ200គត់ខុសណាស់លោកណាចាស់ណាស់ឥឡូវចុះបងប្អូនលោកនៅសប្ដាហ៍តើខ្ញុំប្រុសខ្ញុំស្រីនៅសប្ដាហ៍ចឹងមកចឹងមកតតាំងគ្នាទៅបើគេឃើញបើពួកអធិការថានិយាយតែអាយុច្រើននោះផ្លូវក្នុងឬក៏អេមែនផ្លូវក្នុងអាយុបារមីឬអាយុមនុស្សប៉ុណ្ណោះលោកថាជាលោកថាអ្នកដែលជួអាត្មានឹងឆ្លាប់3ដងហើយបើ3ដងក្នុងមួយដងមនុស្សអាយុចិត្តគុណនឹងបាយទៅចិត្តគុណចុះអានគុណ3នឹង221បាទ221នៅតិចទេឡំកណាមានអាពួកអ្នកនេះអាត្មាឆែកមើលអាថាប្លុកចោលកណាឃើញខែអត់ NDP ពួកសាសសុជាអីហ្នឹង
មិញកណាឃើញហេតុអស់ចាមួយព្រះអង្គភ្លៀងមិញភ្លៀងព្រះអង្គធ្វើដៃទេព្រះអង្គធ្វើដៃទេព្រះអង្គបានឃើញទៅដៃមកខ្វោកខ្មៅសាប់ទេកុំបាច់ឆ្ងល់លោកមានសម្បត្តិ8អារឿងនឹងទៅកំពុងទីហើយដូចគោជន់ថ្ងៃមុនគោជន់ហ្នឹងគោនិមិត្តវិញអាគោជន់ពីណាគេមានគោមានទេគោមានទេមានចឹងជន់បាក់ជើងអត់ស្បើណាលោកចាំនេះលោកហាលនិយាយឡើងចានជោគពាក្យវិជ្ជាធម៌ហើយលោកដើរទៅភ្នំលោកបួសផងជួងខ្លួនលោកសឹកវិញលោកសឹកវិញសិសអបិសរគេទេមកពីនេះអ្នកឆ្លងនៅថៃអើថាឃើញលោកអញ្ចឹង125ឆ្នាំឃើញលោកអញ្ចឹងកណាព្រឹកបាលមាញ់ព្រះអង្គលោកមេឃមកភ្លៀងហ្នឹងហ្មងកណាលោកមេរត់ច្រើនណាព្រោះលោកចេះវិជាធម៌ព្រោះគបិបាក់បាក់អោទឹកគបិបាក់បោះតន្តិចហាងនិយាយទេហាងបាត់បដខ្លាចមនុស្សអើឈូសណាបាក់នេះលោកចង់បាយភ្នែកលកាមកហ្នឹងព្រឹងគាត់លក្ខាលោកថានិយាយថាគាត់និយាយតើអាមើលឃើញអាជាឡានទៅណាណីហ្នឹងអាមើលមិនឃើញបាញ់និយាយគណៈអរគុណព្រះអង្គច្រើនណាគណៈណាថ្វាយគុំលៀងណាថ្វាយគុំលៀងលោកនិមន្តមកហ្នឹងគណៈគណៈមើលរឿងនេះអបសូតមុនរិទ្ធនេះអញ្ចឹងវារិទ្ធមិនចេញទៅតាមសម្ដីលោកនេះណាគណៈរៀនដលងមូលណាលំហើយខ្យល់នេះគណៈអរគុណឥឡូវព្រះអង្គចន្ទមនីនិមន្តចុះពីលើទីទួលឬក៏ភ្នំនៅខាងលើហើយព្រះអង្គនៅតែបក់ប្រថែងទីរបស់ភ្នាក់ញោមនៅរងចាំព្រះអង្គនៅខាងក្រោមសូមអរវត្តចុងក្រោយចំពោះយុវជនខ្មែរសូមព្រះអង្គប្រទានអរវត្តថាគួរនៅដូចដាច់ឲ្យមានស្មារតីបញ្ញាស្មារតីភ្លឺថ្លាហើយនឹងខ្លាចជាទាំងស្នងស្័យនៅថ្ងៃអនាគតការសិក្សាបានល្អយ៉ាងណាណាសូមព្រះអង្គប្រទានចុងក្រោយសូមដើម្បីឲ្យយុវជនបានល្អប្រសើរចាំស្ដាយលើប្រវត្តិរបស់លោកចាស់អាលោកគ្រូមេតាដល់អ្នកដែលអត់ជួយរៀបនឹងណាលោកគ្រូពួកអាចរៀងផ្លាននៅក្នុងមេតាចិត្តរបស់លោកចាស់អញ្ចឹងសំគាល់ហើយលោកគ្រូចាស់ខ្ញុំសូមអរគុណយោខាលិតាតោសាពុនធោខមមតោតាមណាធម្មេយោខាលិតាតោសាធម្មោខមមតោតាមណាសង្ឃេយោខាលិតាតោសា
ជាញោមជំទាវលើកទេយ្យធម៌ប្រគេនលោកចាស់អ្នកម្ដាយមករួចទេអត់រួចទេយ៉ាងចឹងជើញជំទាវមកហើយកូនចាអឺសូមបួរណាប់ដៃជួយចាក់ព្រីទៅលោកចាស់លោកអស់សែនមានលុយឯងចាក់ទៅដល់ទៅចាក់ទៅចាក់ទៅខ្ញុំសុំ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 លោកចាក់រូមានចំនួន50មិញចាក់រូ50ដុល្លារសូមលោកម្ចាស់ប្រើប្រាស់នឹងបច្ច័យរួមតាមយ៉ាងចុះសម្រាប់លោកម្ចាស់ទូទៅបងប្អូនលោកម្ចាស់ដល់ចម្រើនអកម្មវិបត្តិធម៌កម្មវិជ្ជាការការដល់ហានិភ័យមកវិសិទ្ធិគេនឹងឡើងតំហេចាត់ការរោបច្ច័យបរិវិញភុញចិត្តថាបងប្អូនលោកម្ចាស់ដល់ចម្រើនអកម្មវិបត្តិធម៌ទុកដាក់ក្នុងដៃកម្មវិជ្ជាការកាសូមលោកម្ចាស់ប្រើប្រាស់នឹងបច្ច័យរួមតាមយ៉ាងចុះក្នុងមួយព្រះអង្គស្មើនឹងតម្លៃ20ដុល្លារសូមការអនុមោទនាសកម្មកោអំណរត្រង់ទុកតែចៅលួចមិនបានសូមអនុមោទនាហើយណាស់ខាងប្រអត់ទឹកជំនួសមកនឹងស្នាមនឹងបន្តែជំនួសខាងបាទសូមការអឺយាយលីលីចាស់ព្រះអង្គមកប្រាប់ខ្ញុំទៅណាទៅណាសត្វថ្ងៃ13 14កើតកែប្រគុណឲ្យព្រះអង្គស្ទាក់ហីថ្ងៃ6ជួយបានល្អមកប្រាប់ទៅណាចឹងណាស្ដែងទៅណាអត់មានទៅចិត្តមានខ្ញុំសូមពន្យល់បន្តិចសត្វទុសត្វទុអឺលោកចាស់អបបរណាបច្ច័យជំនួសបូជាព្រះធម៌ទៀតអត់បានចំនួនទេបងទៅលោកចាស់ដល់ចម្រើនអកម្មវិបត្តិធម៌មានប្រមាណប៉ុណ្ណេះទុកដាក់ក្នុងដៃកម្មវិធានការសូមលោកចាស់ប្រើប្រាស់បច្ច័យជំនួសតាមយ៉ាងចុះដើម្បីជាបុណ្យកុសលដល់លោកជំទាវក្រុមញាតិគ្រួសារទាំងអស់សូមអនុមោទនាទេវតាទាំងអស់អើយសូមសាទរបងរុញហើយបងរុញហើយទាំងគូទាំងឯងតាមពីទៅនាងទៅនាងហោទៅសត្វតាហើយទីទីយ៉ាងទីបងប្រកបការសម្បានសម្រាប់ពលិទ្ធានសំសារសូមជាទាំងឡាយសំសាររបស់ទីតាមសិលាសកលពីវិទនសវនសញ្ញាទីចាយហើយចតារោធម្មយោធម្មេអាយុវណ្ណោសុខំទលាំងប្រាវិជ្ជនោតនោនេះគ្រប់ដាក់ដល់យុទ្ធទៀវទីអីទីទាំងហើយវិជ្ជនោចាប់ហើយយកទៅជាសាស្ត្រនេះតែប្រៃណាណាក៏វិជ្ជនាយោដែរចឹងហើយសូមទុកដាក់នៅក្នុងវិញ្ញាណចាក់ចែងសេចក្ដីការខ្លាំងគឺអីទៅទេតាជួយឯងតែជឿពីចောက်ទីអីសម្រាប់មនុស្សគាត់ជួយអីចឹងឲ្យសារណាទឹកនោះយកទៅជូនចាស់ទៅតាមនោះតែស្ទើរដល់ខ្លួនប្រៀបជួយទៅទៀតចូលទៅចំណាយទៅជាមួយនឹងគេទៅជួយបងនេះគាត់នោះនៃតាយការបងណា50ដុល្លារនៃនឹងគាត់50ពីតែ50ចេះការខ្ញុំដល់ណា50អាចណាត់ដល់4ណា
ទទួលតសាងនេះចុះថ្ងៃថ្ងៃ100ដុល្លារនេះទុកប្រាក់ជូនយូរទៅឯងទៅសារបានទៅធ្វើបទនេះបទនោះទៀតទុកប្រាក់ឲ្យគេអរគុណដែរគុណគុណសុខជួបបានសុខៈសុខៈជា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